បងប្អូនបើសិនជាខ្ញុំអាចលើកផែនដីបានណាខ្ញុំចង់អាលើកអាប្រទេសថៃហ្នឹងទៅដាក់នៅកណ្ដាលនឹងប្រទេសរុស្ស៊ីប្រទេសកូរ៉េអញ្ជើងនិងប្រទេសអ៊ីរ៉ង់បងប្អូន ចង់ដឹងចង់ដឹងពេលនោះវាប្រើផែនទីឯកតោភាគីទៀតអត់ដល់បងប្អូនទេបាទវាប្រកែណារឿងឯកតោភាគីបាទអាកិច្ចព្រមព្រៀងសន្តិភាពក៏ចង់ផ្អាកស្អីឯកតោភាគីចង់ស្អីណាឥឡូវឯងទៅនៅចិត្តអាប្រទេស3ហ្នឹងមើលបាទទៅនៅចិត្តប្រទេស3ហ្នឹងមើលចង់ដឹងឯឯកតោភាគីលើអីខ្លះបំញាប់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  អេរ៉ង់អេរ៉ង់គ្រាប់គ្រាប់បាច់ប៉ារ៉ាម៉ាណូរាប់រយរាប់ពាន់គ្រាប់អឺរុស្ស៊ីគ្រាប់បាច់ប៉ារ៉ាម៉ាណូ5000គ្រាប់នៅកូរ៉េជើងទៀត តែត្រឹមអាប្រទេសថៃនេះមួយដាក់តែពីរគ្រាប់ឲ្យលាយបាត់ហើយ គេអាកតោឯកតោភាគីហ៎អាឯងបានទៅនៅចិត្តអ្នកចិត្តខាងដូចជាកូរ៉េជើងអ្នកចិត្តខាងដូចរុស្ស៊ីតើឯងមានអ្នកចិត្តខាងល្អដូចជាកម្ពុជាមិនមិនមិនចេះថែរក្សាទេ ឯងចង់លើកឯងទៅដាក់ចិត្តអា4អា3ប្រទេសហ្នឹងមកឲ្យឯងឲ្យរៀងឲ្យដឹងឲ្យដឹងប្រឹងបាទអើឯងឯកតោភាគីស្អីគេផែនទីឯកតោភាគីទេ អញញយឯងបាទមកចេះលើកលើកទៅដាក់ចិត្ត3ប្រទេសហ្នឹងឲ្យឯងដឹងប្រឹងម្ដងហើយ ណូបែងនេះបែងនេះ កាហ្វេគ្រាប់ធម្មជាតិ100%មិនប្រើសារជាតិក្លិនឬពណ៌សម្បនិមិត្តតែធម្មជាតិនាំចូលពីប្រទេសចិនតៃវ៉ាន់និងវៀតណាមតាក់ទងទិញតាមរយៈ Page រ៉ាគីមហុងហាងតែធម្មជាតិឬតាមរយៈលេខទូរស័ព្ទទាំងពីរខ្សែនេះ។